ចុះលុយគេឲ្យយកអត់? ហេតុអីបានត្រូវឆ្លងកាត់អាណុយធ្វើមកសម្បត្តិប្អូនហ្នឹងម៉ែខ្ញុំអត់ប្រាប់ម៉ែឯងក៏បានដែរតែគាត់ថាខ្ញុំមិនចង់ម្លងក្បាលម៉ែឯង កូនណាពុកទៅសិនហើយ អើកុំមកលាខ្ញុំពុកឲ្យជាមួយទេ ថ្ងៃខ្ញុំវិញបត់កលហ្នឹងឯង មួយហ្នឹងហ៎? អើគេអ្នករស់ស៊ី គេអ្នករកស៊ី អើ គាត់ថាលបែងចុកគូត ហើយនៅផ្ទះជាមួយគេ ពួកឯងឃើញដែរខ្ញុំលែងហ៊ាននិយាយហើយ មកមានរួមថ្ងៃមើលងាយម្ដាយថ្ងៃទៅមើលកូនថ្ងៃកាត់មកចរិតដូចថ្ងៃលើថ្ងៃនឹង10ដងនឹងទៀត អូជាដឹងគុណដឹងទោសដែរ គេលេងវាដោយសារវានឹងលេងលបែងពេកហើយវាវាយគេ វាយជាង ហើយមានតើឯងនឹងសមត្ថកិច្ចអីវៃទៅវៃមកហ្នឹងវាក៏ជាប់ចឹងដែរ សមានមែន ចំបាទអីលាកប្រឡងភ្នែកចឹងដិតល្អមែន ចុះមកអង្គុយលើក្រែមកម៉ែអើយម៉ែទៅហើយយាយ ទៅនឹងកូនមែន? ចាកូនស្រីពៅមុនបងនៅលើ ហ្នឹងហើយ ចា យាយ នេះម៉ែ ម៉ែមានសួរ ហឹមធ្វើដូចមិនហ្នឹងម៉ែ បាទ អាម៉េចអាម៉េចអត់យល់ទេ? ចុះខ្ញុំបានប្រាប់ម៉ែពីមុនហើយតើ ហើយអូនឯងប្រពន្ធកូនមិនអីមិន ខ្ញុំពោះម៉ាយ ពោះម៉ាយហ្នឹងគាត់ខូចក៏លែងលះគ្នា អូលែងលះគ្នា ហើយមានកូនដែរ? កូនពីរប៉ុន្តែគេទៅនៅតាមម៉ែគេ នឹងមកហ្នឹងគាត់កំពុងថាបើថារៀបពួកខ្ញុំហើយគាត់ចង់សុំខ្ញុំទៅនៅខាងគាត់ព្រោះគាត់មានផ្ទះសម្បែងអីមានសពគ្រប់ហើយតែអត់មានអ្នកមើលអញ្ចឹងណា ចុះកូនថ្ងៃ នៅមកឯងទៅខ្ញុំនៅទៅនៅមកតើ ចុះលុយគេឲ្យយកអត់? ហេតុអីបានត្រូវឆ្លងកាត់អាណុយធ្វើមកសម្បត្តិប្អូនហ្នឹងម៉ែគេថាកំមុំនឹងដឹងម្ដាយមិនម៉ែទៅដឹងចិត្តខ្ញុំអត់ប្រាប់ម៉ែឯងក៏បានដែរតែគាត់ថាខ្ញុំមិនចង់ម្លងក្បាលម៉ែឯងអាទុកមុខឲ្យអីមួយមួយមិនចង់សុកទៀតណា ហើយគាត់ទៅសួរតើហើយពួកនេះអាម៉េចអាម៉េចនេះ? ខ្ញុំសែនតែមួយព្រឹកហ្នឹងកុំឲ្យតែមេបាវាកាច់ខ្ញុំចង់សែនក៏បានដែរម៉ាកូនកំមុំអស់ហើយហ្នឹង ម៉ែខ្ញុំលាសិនហើយចាំចិត្តដល់មុនថ្ងៃរវល់ចាំខ្ញុំមកមុនមួយថ្ងៃបាទកូនណាពុកទៅសិនហើយ អើកុំមកលាខ្ញុំពុកឲ្យជាមួយទេ ថ្ងៃខ្ញុំវិញបត់កលហ្នឹងឯង កូនណាឲ្យទៅហើយទៅហើយអូនណាម៉ែទៅ ចាជាស្រួលតិចណាចាបាយបាយ ណាមួយមិញហ្នឹងឯងយ៉ា ចាពូ មួយហ្នឹងហ៎? អើ អាហ្នឹងជួញគោ អើគេអ្នករស់ស៊ី គេអ្នករកស៊ី អើ គាត់ថាលបែងចុកគូត ហើយនៅផ្ទះជាមួយគេ ពួកឯងឃើញដែរខ្ញុំលែងហ៊ាននិយាយហើយ បើថ្ងៃលើហ៊ាននិយាយថ្ងៃបែបក៏បែបទៅហ៎ ពួកឯងឃើញអត់នេះឃើញអត់? អូមីនេះនៅផ្កើនអាចទៀតចាញ់បាត់កកហ្នឹងឡែមកមានរួមថ្ងៃមើលងាយម្ដាយថ្ងៃទៅមើលកូនថ្ងៃកាត់មកចរិតដូចថ្ងៃលើថ្ងៃនឹង10ដងនឹងទៀត អូជាដឹងគុណដឹងទោសដែរអូយលេងដឹងអីលេងដឹងកូនលេងដឹងម្ដាយអស់ហើយហ្នឹងអីដល់ថ្នាក់ហ្នឹងហើយនេះម៉ែប្អូនកូនគេមិនពេញចិត្តឲ្យហ៊ាននៅប្រាំងចឹងទៀត ចង់អាចទៅនៅខាងគេតើ? អូទៅនៅខាងគេទៀតហើយយកកូនស្រីពីរនាក់នេះ ម៉ែណាមើល អូដល់ថ្នាក់ហ្នឹងហើយ ណាហ្នឹងម៉េច ហ្នឹងចឹងកពលមុខលេងដឹងអីហ្នឹងចង់បានប្តីលេងដឹងអីហ្នឹងលេងខ្វល់ពីកូនលេងខ្វល់ពីម៉ែពីប្អូនហ្នឹងអីមកធ្វើញ័រទ្រឹតអញទៀត ហែម៉ែម្ចាអញថាអីទេណែគាត់ថាហ្នឹងហើយមានប្រពន្ធ2 3ហើយគេលេងវាដោយសារវានឹងលេងលបែងពេកហើយវាវាយគេ វាយជាង ហើយមានតើឯងនឹងសមត្ថកិច្ចអី អញគាត់ថានិយាយឲ្យល្អទេ មិននិយាយអីហំសម្បត្តិមីសំបីតែម៉ែខ្ញុំស្ដាប់ផង អូយចឹងអញលែងហ៊ាននិយាយហើយចឹងហ៎ មិននិយាយមិននិយាយអីទាំងអស់ទោះតែថ្ងៃសែនណាក៏មិននេះមិនហៅមកដែរ អូយ តែមើលអញសែនហើយអញទៅលើផ្ទះខាងផងអញខ្ពើមកញ៉ៃញ៉ៃឲ្យអាណាមកញ៉ៃញ៉ៃមួយអី អូយដល់ថ្នាក់ហ្នឹងហើយ អើអញចឹង អូ អញមិននៅថោកជាមួយអាណាទាំងអស់ហ្នឹងមិនបាច់ចាំនិយាយអីហើយ អូនឡើងមក អូប៉ាឈប់ប៉ាប៉ាឈប់ប៉ាឈប់ផ្លេចនេះបន្តិច ដូចអីហ្នឹង? នេះ ហេអ្វីដូចខ្វះកន្លែងឈរមិនទេផ្លេចលេប្រមន់បែមើលបែជួបខ្ញុំដបងដឹងហើយមកដូចបែនំគ្រក់ដល់ពេលមានអីបបុកតាមុនយើងរៀបនឹងអាកន្លះខែហ្នឹងអូចាឥឡូវឃើញមុខគេ ចា ហ្នឹងហើយតែផ្លេចអីបានផ្លេចណែលេប្រមន់លបយ៉ាមបានចាកុំចិនរឹកអញសម្បត្តិកូនអញទេប្រយ័ត្នតែអញចូលជ័យតិចខួតឈាមរឿងមិត្តភក្តិបងប្អូនដាក់ចិត្តខាងហ្នឹងក៏ដោយកុំមកចិនរឹកអញប្រយ័ត្នកួតឈាមដោយសារតែអញ ចងតំណាងបានបានពេញកំពងហ្នឹង ទៅនៅផ្ទះខាងប្តីម៉ែកាអើយ ចាលេងសែនភ្លាមទៅភ្លាមហ្មង អូយចោលផ្ទះយូរមិនបានទេផ្ទះប៉ុណ្ណានៅវ៉ាន់ក្នុងពេញផ្ទះហ្នឹង ចា ចា សុខសប្បាយម៉ាន ហ្នឹងហើយលីហើយ ចាសុខសប្បាយបង ចាសុខសប្បាយអរគ្នាជូនពរឲ្យសុខសប្បាយអីអីអរគ្នាចាតបបង អើយទៅហើយ ម៉ែកា ជុំម៉ានហើយនោះ អញឆ្លោះគ្នាប្តីពុនអញតិចតួចហ្នឹង ហើយតិចតួចអីដល់ថ្នាក់ហ្នឹង វៃទៅវៃមកហ្នឹងវាក៏ជាប់ចឹងដែរ ស្មានមែនអញថារៀននឹងដើមមកមិនស្មានដែរមកមិនស្មានមែនហើយចុះផ្ទះក៏មិនទៅ ខ្ញុំតិចបានខ្ញុំទៅ ឃើញទេអញប្រាប់ហើយប្រាប់ទៀតនៅមិនជឿអញ វៃទៅវៃមកតើ ចុំបាទអីលាបប្រឡងភ្នែកចឹងដិតល្អមែន ប្តីប្រពន្ធដូចចានក្នុងរាវចឹង អូយ៉ាងហ្នឹងចានក្នុងរាវទៀត អើវៃទៅវៃមកតា អូវាយទៅវាយមកទៀតឃើញដល់បងប្អូនមានមីងអ្នកចិត្តខាងគេប្រាប់ថាអាហ្នឹងល្បែងវាយប្រពន្ធប៉ុន្តែមិនជឿគេទេ មកវាអញខូចហើយទៅ អាយ៉ាងហ្នឹងនៅខ្លាចអន់ទៀតអូនៅខ្លាចអន់ទៀតនៅកាន់ជើងទៀតអឺមិនខកអើសម្រាប់បងប្អូនយើងមិនថាប្រុសមិនថាស្រីពិសេសម៉ាក់អ៊ីម៉ាក់អ៊ំដែលមានបញ្ហាលើស្បែកមុខសាកលេពងមន់លើបរិយាមួយឈុតមិនខ្ញុំចេះតែថាក៏មិនល្បីដោយសារខ្ញុំដែរដោយបងប្អូនបានដឹងបានឮបានឃើញខ្លួនឯងហើយថាក្រុមហ៊ុនលើបរិយាគឺផ្ទុះជាងគេលេពងមន់ហ្នឹងហើយហើយផ្ទុះអីគេផ្ទុះរឿងបងប្អូនយើងប្រើត្រូវប្រើទៅបានផលម្នាក់ម្នាក់គឺថាគាំត្រូវកាន់ឆ្នាំមកហើយមិនថាលៀបមិនត្រូវចេះតែគាំត្រូវទិញយកមកទុកចោលទេអត់ទេដោយសារតែប្រើត្រូវហើយសម្រាប់បងប្អូនដែលចង់ទិញអាចរកទិញបានតាមតារាងចែកចាយដែលផុសលក់ឬក៏តាមតូបគ្រឿងក្អមនៅតាមផ្សារគឺថាបយូព្រាតលេពងមន់លើបរិយាបើមិនចឹងទេបងប្អូនឆាតទៅពេកក្រុមហ៊ុនលើបរិយា Official។